បទសាស្ត្រសូមជូនប្រវត្តិទល់ដែននៃអាណាចក្រខ្មែរព្រះរាជាខ្មែរ3អង្គធំៗដែលគ្រប់គ្រងលើទឹកដីមហានគរខ្មែរខាងជើងទល់ចិនភូមាខាងកើតទល់ចម្ប៉ាខាងត្បូងទល់នឹងសមុទ្រចិននៅក្នុងសម័យអង្គរព្រះរាជាទាំងឡាយមិនត្រឹមតែជាមេដឹកនាំប្រកបដោយទេពកោសល្យក្នុងការកសាងសមិទ្ធផលសំណង់ដ៏អស្ចារ្យនៅលើពិភពលោកទេតែក៏ជាក្សត្រដ៏អង់អាចក្លាហានក្នុងកិច្ចការពារនិងពង្រីកទឹកដីថែមទៀតផងសូមលើកឡើងនិយាយអំពីព្រះរាជាសម័យអង្គរ3ព្រះអង្គគឺព្រះបាទជ័យវរ្ម័នទី3ព្រះបាទឥន្ទ្រវរ្ម័នទី1និងព្រះបាទយសោវរ្ម័នទី1ព្រះបាទជ័យវរ្ម័នទី3ពីឆ្នាំ854ដល់ឆ្នាំ877បន្ទាប់ពីព្រះបាទជ័យវរ្ម័នទី2សោយទីវង្គតនៅឆ្នាំ850មកព្រះរាជបុត្រព្រះអង្គព្រះនាងជ័យវរ្ម័នទី3ទ្រង់បានឡើងគ្រងរាជ្យស្នងពីព្រះបិតាព្រះបាទជ័យវរ្ម័នទី3ដែលមាននិស្ស័យពីកំណើតគឺសប្បុរសតីតែនឹងសាងអំពើល្អទ្រង់សោយរាជ្យដោយសុខសន្តិភាពក្នុងរយៈពេលយ៉ាងយូរហើយធ្វើឲ្យប្រទេសកាន់តែប្រសើរឡើងនិងរុងរឿងជាលំដាប់ដែលជាមរតកបន្តពីបិតាព្រះអង្គបានបន្សល់ទុកឲ្យសូមជំរាបថាព្រះអង្គទ្រង់មានចំណងនិងចំណូលប្រតិឋានប្រមាញ់តម្រៃណាស់ប៉ុន្តែបន្ទាប់ទ្រង់ក៏បានសាងប្រាសាទមួយចំនួននៅតំបន់អង្គរទៀតផងព្រះបាទជ័យវរ្ម័នទី3ទ្រង់គង់នៅរាជធានីលុបរហូតដល់គ្រិស្តសករាជ877ហើយទ្រង់ចូលទីវង្គតទៅដោយគ្មានបន្សល់ពុស្នងឬបន្តឡើងតែពេលដែលព្រះអង្គសោយទីវង្គតទៅទ្រង់មានព្រះនាមថាវិស្ណុលោកទី2ព្រះបាទឥន្ទ្រវរ្ម័នទី1 877ដល់889ក្រោយពីព្រះបាទជ័យវរ្ម័នទី3ទ្រង់សោយទីវង្គតដោយគ្មានពុស្នងរាជផងនោះអូជីដូនមួយរបស់ព្រះអង្គមានព្រះនាមឥន្ទ្រវរ្ម័នទី1ក៏ត្រូវទទួលរាជសម្បត្តិបន្តពីព្រះអង្គនៅឆ្នាំ877នៅគ្រិស្តសករាជគួររំលឹកថាព្រះបាទឥន្ទ្រវរ្ម័នទី1ជាព្រះមហាក្សត្រដ៏អង់អាចភ្លីខ្លាមានស្នាមព្រះអង្គយ៉ាងច្រើនក្នុងកិច្ចការពារនិងកសាងប្រទេសជាតិពេលក្រោយដែលព្រះអង្គទ្រង់បានឡើងគ្រងរាជ្យក្នុងឆ្នាំ877ទ្រង់បានចាត់ឲ្យគេជីកបារាយណ៍គឺអាងទឹកមួយយ៉ាងធំស្ថិតនៅខាងជើងរាជធានីដែលមានបណ្ដោយប្រវែង3គីឡូម៉ែត្រនិងទទឹង800ម៉ែត្រឈ្មោះថាឥន្ទ្រតាដាដែលបានផ្ដល់ផលប្រយោជន៍យ៉ាងច្រើនធំចំពោះវិស័យកសិកម្មលុះដល់ឆ្នាំ879ព្រះអង្គបានកសាងប្រាសាទព្រះគោជាប្រាសាទដែលមានប្រាង្គឥដ្ឋចំនួន6តម្រៀបគ្នាជាពីជួរមុខក្រោយស្ថិតលើខឿនតែមួយដើម្បីឧទ្ទិសចំពោះបុព្វការីជនរបស់ព្រះអង្គគឺមេដាបិតាជោគិតាខាងព្រះបិតានិងព្រះបាទជ័យវរ្ម័នទី2ទ្រង់ជាព្រះអគ្គមហេសីរបស់ព្រះអង្គផងដែរលុះនៅឆ្នាំ881ព្រះបាទឥន្ទ្រវរ្ម័នទី1ទ្រង់បានកសាងប្រាសាទបាត់គោនៅចុងកណ្ដាលរាជធានីហិរល័យដែលជាប្រាសាទភ្នំសាងអំពីថ្មភក់ដំបូងមានគ្រឿង3ជាន់សម្រាប់ដំណលឹងទេវរាជដែលមានឈ្មោះថាឥន្ទ្រស្វរៈហើយទ្រង់បានកសាងប្រាសាទមួយលើភ្នំបាយ៉ង់ដើម្បីឧទ្ទិសចំពោះព្រះសិវៈដែលពីសំណង់ទាំងឡាយនេះទ្រង់មានព្រះបុត្រសំខាន់ទៀតគឺរៀបចំលំដាប់ណាស់ក្នុងព្រះរាជវង្សនិងព្រះរាជបរិបាលជាន់ខ្ពស់ដែលស្ថិតក្រោមប្រព័ន្ធអ្នកដឹកនាំថ្នាក់ជាតិតែគេឃើញព្រះរាជាក្រោយព្រះអង្គទ្រង់បានអនុវត្តបន្តគ្នាអស់រយៈពេលច្រើនសតវត្សសូមជម្រាបថាក្នុងរជ្ជកាលរបស់ព្រះអង្គទឹកដីប្រទេសខ្មែរមានវិសាលភាពធំទូលាយហើយទំនងជាមានសុខសន្តិភាពបរិបូរណ៍ទៀតផងចំពោះនយោបាយក្រៅប្រទេសវិញព្រះអង្គបានរកចំណងការទូតជាមួយប្រទេសចិនចម្ប៉ានិងកោះស្វីព្រះបាទឥន្ទ្រវរ្ម័នទី1ទ្រង់សោយទីវង្គតនៅឆ្នាំ889នៃគ្រិស្តសករាជ
ហើយទទួលព្រះនាមថាព្រះឥស្វរៈលោកទី3ព្រះបាទយសោវរ្ម័នទី1 889ដល់900នៃការកសាងក្រុងគោលើកទី1លោកព្រះបាទឥន្ទ្រវរ្ម័នទី1ចូលទី9ទៅព្រះរាជបុត្រព្រះអង្គទ្រង់ឡើងគ្រងរាជស្នូលដោយមានព្រះនាមក្នុងរាជថាព្រះបាទយសោវរ្ម័នទី1ព្រះបាទយសោវរ្ម័នទី1ជាព្រះមហាក្សត្រដែលទ្រង់ជាប់ខ្សែលោហិតនិងព្រះរាជាមុនទាំងអស់ដោយសាររាជបន្តជាច្រើនសតវត្សនៅប្រទេសកម្ពុជាព្រះអង្គទ្រង់ជាព្រះរាជាមួយអង្គដែលសិក្សាបានជ្រៅជ្រៅបំផុតពីគ្រូបទជារបស់ព្រះអង្គគឺព្រះគ្រូព្រហ្មញ្ញបមសិវៈដែលជាសាវករបស់គ្រូសិវៈសោមហើយព្រះអង្គក៏ទ្រង់មានហើយព្រះអង្គក៏ជាព្រះមហាក្សត្រមានមហិទ្ធិខាងកែដែលមានស្នាព្រះអង្គអស្ចារ្យក្នុងកិច្ចការពារនិងកសាងប្រទេសជាតិក្រោយពីទ្រង់បានឡើងគ្រងរាជសម្បត្តិភ្លាមព្រះបាទយសោវរ្ម័នទ្រង់បានកសាងអាស្រមដែលមានឈ្មោះថាយសោធរស្រមចំនួន100និងសិលាចារឹកជាច្រើននៅក្នុងផ្ទៃប្រទេសហើយទ្រង់បានកសាងប្រាសាទលលៃនៅចំកណ្ដាលបារាយណ៍ឥន្ទ្រតបាដែលជាស្នារបស់ព្រះអង្គផងដែរប្រាសាទលលៃនេះជាប្រាសាទមានប្រាង្គ4តម្រៀបជាពីជួរមុខក្រោយសម្រាប់ឧទ្ទិសចំពោះព្រះមេដាបិតានិងជីដូនជីតាខាងព្រះមេដាព្រះអង្គប្រហែលជាមកពីរាជធានីហេរឡៃមានសំណង់ផ្សេងនិងប្រាសាទជាច្រើនហើយស្ថិតនៅក្បែរមាត់ទន្លេសាបពេកដែលនាំមានការពិបាកក្នុងការសាងសង់សំណង់ផ្សេងទៀតទើបព្រះអង្គសម្រេចបដូររាជធានីពីហេរឡៃរលុះមកសាងសង់រាជធានីថ្មីនៅភាគខាងលិចវិញសូមបញ្ជាក់ថាព្រះបាទយសោវរ្ម័នទី1នេះហើយដែលទ្រង់កសាងទីក្រុងអង្គរទី1មានឈ្មោះថាយសោថបុរៈដែលមានភ្នំបាខែងនៅចំកណ្ដាលហើយកសាងប្រាសាទបាខែងនៅលើភ្នំនេះសម្រាប់តម្កល់ទេវរៈលិង្គស្រីយសោស្វរៈនៅឆ្នាំ893ចំណែកនៅភ្នំក្រំនិងភ្នំបូកដែលស្ថិតអមសងខាងភ្នំកណ្ដាលនេះទ្រង់បានសាងប្រាសាទមានប្រាង្គ3សម្រាប់ឧទ្ទិសចំពោះគ្រីមុគិគឺព្រះព្រំព្រះវិស្ណុនិងព្រះឥសូរដើម្បីធានាទឹកប្រើប្រាស់និងមុខរបរកសិកម្មជាចម្បងក្រៅពីនេះទ្រង់បានជីកបារាយណ៍ខាងកើតនៅទិសឦសាននៃរាជធានីថ្មីនេះដែលមានបណ្ដោយប្រវែង7គីឡូម៉ែត្រនិងទទឹង1800ម៉ែត្រហៅថាយសោធរៈតដៈក្នុងរាជព្រះអង្គសាសនាទាំងអស់មានការរីកចម្រើននិងសុខសាន្តនឹងគ្នាណាស់នៅលើច្រានខាងត្បូងនៃបារាយណ៍នេះព្រះអង្គទ្រង់កសាងអាស្រមជាច្រើនសម្រាប់គណៈសាសនាផ្សេងមានព្រហ្មញ្ញអាស្រមសម្រាប់អ្នកកាន់សាសនាគណៈព្រះឥសូរវៃស្ណវវិស្រមជាច្រើនសម្រាប់អ្នកកាន់សាសនាព្រះវិស្ណុនិងសៅគិតតាសម្រាប់អ្នកកាន់សាសនាព្រះពុទ្ធព្រះបាទយសោវរ្ម័នទី1ទ្រង់ជាស្ដេចសឹកដ៏អង់អាចក្លាហានដែលសិលាចារឹកបានបញ្ជាក់អំពីការលើកទ័ពទៅច្បាំងជាមួយនគរចម្ប៉ានិងទទួលជោគជ័យចម្បាំងជើងទឹកទី1ទៅលើពួកចៅសមុទ្រដែលប្រើសំពៅមានកណ្ដោងពណ៌សដែលអាចជាសំពៅរបស់ពួកចាមឬជាសំពៅរបស់ពួកឥណ្ឌូនេស៊ីថែមទៀតផងគួររំលឹកផងថាក្នុងរជ្ជកាលរបស់ព្រះអង្គព្រះរាជាណាចក្រកម្ពុជាមានទំហំធំទូលាយណាស់គឺខាងជើងទល់នឹងខេត្តយូណានប្រទេសចិនខាងលិចទល់នឹងប្រទេសភូមាខាងកើតទល់នឹងប្រទេសចម្ប៉ាខាងត្បូងទល់នឹងសមុទ្រព្រះបាទយសោវរ្ម័នទី1ទ្រង់គ្រងរាជពីឆ្នាំ889ហើយទ្រង់សូលទីវង្គតនៅឆ្នាំ900នៃគ្រិស្តសករាជដោយមានព្រះនាមថាបរមសិវលោកហើយនគរខ្មែរដែលគេស្គាល់នៅមហានគរដ៏ធំរហូតដល់ចុងសតវត្សទី13នៃរជ្ជកាលព្រះបាទជ័យវរ្ម័នទី7បាទនិយាយរួមទៅគាត់សោយរាជព្រះបាទយសោវរ្ម័នសោយរាជ889ដល់900ចឹងបាន11ឆ្នាំទេធ្វើឲ្យសម័យក្រុងអង្គរមានវិសាលភាពធំទូលាយបាត់អស្ចារ្យខ្លាំងបាទវត្តសាស្ត្រនិយាយអំពីព្រះរាជាខ្មែរ3អង្គជាអធិបញ្ចប់សូមអរគុណសូមជម្រាប